ខ្ញុំឈ្មោះរីចន្ទសានខ្ញុំបាទឈ្មោះហងណៃខ្ញុំមានរងរំភើបហើយរីករាយមែនទែនដែលបានឈ្នះរង្វាន់ម៉ូតូ Honda Dream 2016 ពីក្រុមហ៊ុន Coca Cola តិថិជនផ្សេងទៀតដែលចិត្តរៀបអាពាហ៍ពិពាហ៍សូមជា Coca Cola ដើម្បីឈ្នះរង្វាន់ដូចជារូបខ្ញុំ